ហើយយោសួស្តីអ្នកគ្នាខ្ញុំបាទផនិតថ្ងៃនេះខ្ញុំមកប្រាប់អ្នកនរគ្នាអំពីរបៀប link រូបភាពពីរចូលគ្នាអ្នកនរគ្នាហើយខ្ញុំប្រើលើកុំព្យូទ័រគឺខ្ញុំប្រើ app Canva អ្នកនរគ្នាហើយអ្នកនរគ្នាក៏អាចប្រើជាមួយនឹង website បានដែរបាទ website Canva អ្នកនរគ្នាតោះកុំខាតពេលវេលាយូរខ្ញុំបើកកម្មវិធីរួចហើយតោះហើយជាដំបូងយើងមក project មកហើយអ្នកនរគ្នា ID search វាបានអ្នកនរគ្នាចង់ធ្វើបែបលក្ខណៈថាទាទំហំវាអ្នកនរគ្នាអាចធ្វើតាមបែប Facebook YouTube អីក៏សាច់អ្នកនរគ្នាដែរបាទខ្ញុំយកបែប Instagram អ្នកនរគ្នាតោះទៅយើងបាន background ហើយយើងត្រូវរូបអ្នកនរគ្នាត្រូវរូបភាពពីរដើម្បីដាក់ link ចូលគ្នាតោះតែមួយយើងចូលទៅ element ដើម្បីរើសរូបតែអ្នកនរគ្នាក៏អាចយករូបដែលអ្នកនរគ្នាមានបានដែរអ្នកនរគ្នានេះចូលមកកន្លែងថា upload ហើយ upload រូបរបស់អ្នកនរគ្នាចូលមកអ្នកនរគ្នានឹងអាចដាក់បានហើយតែខ្ញុំសូមយករូបពីក្នុងកម្មវិធីទាំងឡងខ្ញុំយករូបពីរនេះខ្ញុំសូមជ្រើសយករូបនេះហើយនឹងរូបនេះមួយទៀតហើយអ្នកនរគ្នាហើយបន្ទាប់មកយើងចូលមកពាក្យថា app អ្នកនរគ្នានេះ app ហើយអ្នកនរគ្នាអាចសេចពាក្យថា blend សំដៅខ្ញុំដាក់ស្អកខ្មែរមិញ blend image នេះអ្នកនរគ្នា blend image ហើយអ្នកនរគ្នាចាំតិចវា slow អ្នកនរគ្នាទៅពីយើងវាយពាក្យថា blend image ហើយអ្នកនរគ្នាមើលពាក្យនេះ blend image នេះហើយវាមានអក្សរ B អ្នកនរគ្នាអូខេហើយបន្ទាប់ពីចូលដល់នេះហើយអ្នកនរគ្នានឹងឃើញពាក្យមួយចំនួននៅក្នុងនេះដូចជា bottom layer top layer និង blend mode ហើយអ្នកនរគ្នាមុននឹងអាច link រូបពីរចូលគ្នាបានដំបូងយើង select រូបភាពសិនដើម្បីអាច link បានហើយខ្ញុំយកពាក្យថា use select image ហើយតែមួយខ្ញុំ select រូបនំក្នុង top layer នេះខ្ញុំយកពាក្យថា select image មួយទៀតហើយតោះគ្នាតាមឲ្យទៀតណាបងប្អូនបាទតោះហើយតែមួយយើងដល់ពាក្យថា blend mode blend mode នេះមើលអ្នកនរគ្នាមើលកន្លែង preview នេះវាទៅ link យកគ្នាទេអ្នកនរគ្នាតែមួយយើងមើលត្រង់ពាក្យថា normal នេះវាធម្មតាទេវាទៅចូលគ្នាតែមួយអ្នកនរគ្នាចុចលើវាហើយ scroll ទៅក្រោមរូបពាក្យថា lighten ហើយអ្នកនរគ្នាមើលយើងបានរូបពីរ link ចូលគ្នាអ្នកនរគ្នាតោះយើងចុចថា add to design ចាំតិចហ្នឹងអ្នកនរគ្នាបានហើយនឹងហើយរូបរបស់យើងបានរួចរាល់ដល់អ្នកនរគ្នាបាទបើសិនអ្នកនរគ្នាមានតម្រូវការដូចខ្ញុំអីអ្នកនរគ្នាអាចធ្វើតាមខ្ញុំបានហើយយើងអត់មានអាចច្រើនទេមានតែប៉ុណ្ណេះបាទអរគុណជម្រាបលាបាយបាយ